មានសង្គមសិល្បៈបាទចឹងនេះជារូបភាពកញ្ញាមីសូនីតាជីទូកំសាន្តនៅកោះបាផាឡាវ៉ាន់បាទចឹងពិតជាស្រស់ស្អាតជាមួយនឹងដងខ្លួនដល់ស៊ីស៊ីមួយនេះដែលបងប្អូនមិនដែលធ្លាប់ឃើញមកសម្រាប់របស់កញ្ញាមីសូនីតាទេបាទចឹងរីរីទស្សនាកំសាន្តទាំងអស់គ្នាតើមានអ្វីប្លែកនៅលើកោះនោះបាទពិតជាស្រស់ស្អាតទាំងតារាអស្រីមួយឌួងនេះផងដែរបាទចឹងគាត់ពិតជាមានសម្រាប់ស្រស់ស្អាតជាមួយនឹងទឹកមាត់ទន្លេបាទគួរឲ្យជាទីប៉ាតីខ្លាំងបំផុតបាទចឹងបាទមានតារាស៊ីស៊ីណាតាបាទពេលទៅដើរលេងលើកនេះបាទចឹងនៅគាត់បានទៅដើរលេងនៅហ្វីលីពីនឃើញថ្ងៃនេះតារាសម្ដែងកញ្ញាមីសុនីតាបានក្លាយជាសិល្បៈករណីខ្មែរដ៏ស្រស់ស្អាតមួយរូបតំណាងឲ្យប្រទេសកម្ពុជាចូលរួមក្នុងកម្មវិធីមហាស្រពទ្រទស្សន៍អាស៊ានជប៉ុនលើកទី2ស្ថិតនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនដោយបានជ្រើសយកបារូបកខ្មៅច្នៃចេញពីក្រមាយកទៅបង្ហាញដែរបន្ទាប់ពីបញ្ចប់បេសកកម្មមួយមានតម្លៃនេះតារាសម្ដែងកញ្ញាមីសូនីតាក៏បានធ្វើដំណើរកំសាន្តទៅលើកោះផាឡាវ៉ាន់ដែលយ៉ាងសប្បាយរីករាយដែលមានទេសភាពយ៉ាងស្រស់ស្អាតគួរឲ្យចង់ទៅទស្សនាទន្ទឹមនឹងនេះរាជនីក្រមាមីសូនីតាក៏បានបង្អួតសម្រស់យ៉ាងស្រស់ស្អាតរបស់ខ្លួនជាមួយនឹងទេសភាពកោះស្រស់បាទត្រកាលលើទឹកដីប្រទេសហ្វីលីពីននៅក្នុងឈុតហែទឹកស៊ីស៊ីព្រមជាមួយនឹងមួកបាទក្រមាខ្មែរយើងដែលជាទីស្រឡាញ់កញ្ញាមីសូនីតាមើលទៅស្រស់ស្អាតហើយក៏សិចស៊ីបញ្ចេញសាច់ក៏មិនធម្មតាពេលទៅលេងខ្លួនបែបនេះបើចឹងយើងមកទស្សនារូបភាពតាស្អាតពីកញ្ញាមីសូនីតាបាទទាំងអស់គ្នាតាពិតជាស្រស់ស្អាតដល់កម្រិតណាបើចឹងនេះគឺជារូបភាពដែលគាត់បានបាទមួកដែលត្បាញពីក្រមាដែលគាត់បានទៅចុះទៅកំសាន្តជាមួយនឹងការជិះទូកនៅលើកោះបាទផាឡាវ៉ាន់ដែលគាត់បានហែកទឹកជាមួយនឹងបំពង់ខ្យល់អុកស៊ីសែនផងដែរដែលនៅទីនេះគឺមានត្រីដែលស្រស់ស្អាតមានផ្កាថ្មជាច្រើនអញ្ចឹងនេះគឺជារូបភាពដែលគាត់បានទៅលេងនៅលើកោះអញ្ចឹងធ្វើឲ្យបងប្អូនខ្លះគឺមានចំណាប់អារម្មណ៍គឺចង់ទៅដើរលេងនៅទីនោះខ្លាំងមែនទែនជាមួយនឹងសម្ទេសភាពដ៏ស្រស់ត្រកាលបាទគឺមានពិតជាមានខ្យល់បរិសុទ្ធខ្លាំងមែនទែនអញ្ចឹងយើងអាចទស្សនានៃវីដេអូគាត់បន្តិចថាពិតជាសប្បាយដល់កម្រិតណាបាទទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាតោះបាទអញ្ចឹងទឹកថ្លាឆ្វេងអញ្ចឹងនេះគឺជារូបភាពបាទ highlight បន្តិចបន្តួចបាទអញ្ចឹងជាមួយនឹងមីសូនីតាដែលជាខោរបស់កញ្ញាផ្ទាល់បាទអញ្ចឹងសូមបញ្ចប់រឿងនេះបាទចូលរួមមក like subscribe និងចូលរួមមាន update ថ្មីរួមមក like subscribe ដើម្បីទទួលបានព័ត៌មាន update ថ្មីថ្មីទៀតបាទអញ្ចឹងបើសិនជាមានបញ្ហាបាទលើលូខ្វះខាតត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសចំពោះយើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា